បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅក្នុងពេលដែរខ្ញុំនឹងធ្វើការបង្ហាញព័ត៌មាននៅក្នុងស្រុកសូមប្រិយមិត្តទាំងអស់គ្នាទស្សនាកំសាន្តទាំងអស់គ្នាដូចតទៅក្តៅក្តៅវីវរហើយកញ្ញាធីសវណ្ធាសម្រាប់ប្តឹងជាផ្លូវការទៅអតីតមន្ត្រីឃុំ CNOP ទាំងអស់ពីបតក្បត់ជាតិនៅថ្ងៃទីទីប្រមាណនេះភ្នំពេញនាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2017នេះកញ្ញាធីសវណ្ធាបានប្រកាសជាសាធារណៈនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថាកញ្ញានឹងប្តឹងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សសង្គ្រោះជាតិទាំងអស់ទៅកាន់តុលាការនៅថ្ងៃទី1ខែធ្នូឆ្នាំ2017នេះហើយពីបទក្បត់ជាតិសូមប្រិមិត្តតាមដានទាំងអស់គ្នាដូចតទៅដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តនេះគឺជាសញ្ញារូបភាពកញ្ញាធីសវណ្ធាបានប្រកាសថានាងខ្ញុំសម្រេចរៀបពាក្យប្តឹងអតីតមន្ត្រីឃុំ CNMP ទាំងអស់ដែលមិនព្រមចូល CPP ដើម្បីបម្រើប្រជាជនពីបទក្បត់ជាតិដោយយោងតាមផុសតាងវីដេអូដែលពួកគេបញ្ជាក់ចំហនៅតែបន្តចូលរួមជាមួយ CNOP ដែលជាបកក្បត់ជាតិតាមច្បាប់ពួកគេអាចនឹងជាប់គុកពី5ឆ្នាំទៅ15ឆ្នាំហ្នឹងហើយសូមប្រិមិត្តទាំងអស់គ្នាតាមដានជាបន្តដើម្បីទទួលបានព័ត៌មានថ្មីថ្មីទៀតនេះជាសញ្ញារូបភាពរបស់មន្ត្រីឲ្យជប់ឆ្នោតថ្មីថ្មីត្រូវបានតុលាការរំលាយចោលគណៈបក្សសង្គ្រោះជាតិនោះបាទសូមប្រិយមិត្តទាំងអស់គ្នាបងវ៉ែអារម្មណ៍មកឯនេះវិញណាមិនព្រមយកកខោះគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអាចនឹងខុសច្បាប់បើមិនយកអាសនៈសភារបស់ CNOP ហ្នឹងហើយយកកខោះមិនយកកខោះមិនដឹងជាយ៉ាងណាយ៉ាងណាទេសូមបងប្អូនតាមដានព័ត៌មានទាំងអស់គ្នាណាភ្នំពេញនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2017នេះលោកបណ្ឌិតសុកទូចបានឆ្លើយតបទៅនឹងគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យថាការសម្រេចចិត្តមិនព្រមទទួលយកអាសនៈសភារបស់គណៈបក្សសង្គ្រោះជាតិគឺអាចនឹងខុសច្បាប់ដោយលោកបានបញ្ជាក់ថាច្បាប់មិននិយាយរឿងចង់ឬមិនចង់នោះទេបើប្រទេសកម្ពុជាប្រកាន់ជិះឆ្វេងបើអ្នកឯងទៅបើខាងស្ដាំគេនឹងបុកត្រូវភ្លាមហើយអ្នកបុកគេមិនអាចនិយាយថាកម្លាំងម៉ាស៊ីនម៉ូតូតូចត្រូវនោះទេគឺកាលណាបើខុសពីឆ្វេងគឺខុសច្បាប់ហើយហ្នឹងហើយសូមព័ត៌មានតាមដានណាសូមប្រិយមិត្តទាំងអស់គ្នាតាមដានបន្តលោកសុកទូចបានថ្លែងដូចនេះនៅក្នុងកិច្ចពិភាក្សាតកមូលស្ដីពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាក្រោយអវត្តមានគណៈបក្សសង្គ្រោះជាតិដែលវេទិកានេះរៀបចំឡើងដោយរាជបណ្ឌិតសភាកម្ពុជាដោយមានការចូលរួមពីលោកកឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកសុកអេសានអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកផាន់សិទ្ធីតំណាងគណៈបក្សហ៊ុនសំពេចនិងលោកចិនថុនតំណាងគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលប្រព្រឹត្តទៅឡើងនៅសាលប្រជុំរាជបណ្ឌិតសភាកម្ពុជាសូមបញ្ជាក់ថាក្រោយរំលឹកគណៈបក្សសង្គ្រោះជាតិអាសនៈចំនួន55របស់គណៈបក្សនេះនឹងត្រូវបែងចែកទៅឲ្យគណៈបក្សចំនួន6ដែលបានចូលរួមក្នុងការបោះឆ្នោតឆ្នាំ2013ក្នុងនោះរួមមាន1គណបកហ៊ុនស៊ីនពេជ្រ2គណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ3គណបកខ្មែរ
អភិវឌ្ឍសេដ្ឋកិច្ច4គណៈបកខ្មែរឈប់ក្រ5គណៈបកសញ្ជាតិកម្ពុជា6គណៈបកសាធារណរដ្ឋប្រជាធិបតេយ្យដែលឡែកក្នុងចំណោមគណៈបកនយោបាយទាំង6នេះគណៈបករបស់ឃុំវិស្នានឹងត្រូវទទួលបានអាសនៈប្រហែលជា6នេះបើតាមការគណនារូបមន្តថ្មីរបស់ច្បាប់ស្តីពីគណៈបកនយោបាយនេះជាកម្រងរូបភាពរបស់មេបកក្នុងការថ្លែងសន្ទរកថាបាទសូមបញ្ចប់ព័ត៌មានតបនេះសូមប្រិយមិត្តជួយ Subscribe ដើម្បីទទួលបានព័ត៌មានថ្មីជាបន្តសូមអរគុណសូមគោរពលា